បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទថ្មីមួយទៀតបាទគឺមានសុខសុភាបានបង្ហាញសម្រស់ក្នុងឈុតស៊ិចស៊ីម្ដងទៀតហើយភ្នំពេញបាននិយាយពីភាពល្បីល្បាញរបស់កញ្ញាមានសុខសុភាវិញមិនថាក្នុងស្រុកឬក៏ក្រៅប្រទេសនោះទេសុទ្ធតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ទស្សនិកជនជាស្ដែងកាលពីពេលថ្មីថ្មីនេះកញ្ញាមានសុខសុភាបានបញ្ចេញរូបភាពជាច្រើននៅលើបណ្ដាញសង្គម Instagram នៅក្នុងករណីផ្លូវការរបស់នាងដែលបានធ្វើឲ្យแฟนๆមួយចំនួនឈាមច្រមុះដោយមិនដឹងខ្លួនបាននៅក្នុងឈុតវីកានីរបស់នាងពេលទៅលេងនៅឯសមុទ្រក្នុងនោះផងដែរគេសង្កេតឃើញថាមានបណ្ដាហ្វេនដែលជាអ្នកគាំទ្ររបស់នាងបាននិយាយថាជាមួយនឹងស្ទាយបែបស៊ិចស៊ីរបស់តារាស្រីប្រចាំផលិតកម្មថោនរូបនេះមើលទៅពិតជាស្រស់ស្អាតមែនទែនបាទចំពោះព័ត៌មានទី1នេះគឺ Channel 7សូមបញ្ចប់ត្រឹមប៉ុណ្នេះនាំអស់លោកទាំងអស់មកតាមដាននៅព័ត៌មានទី2ម្ដងបាទប្រិយមិត្តទាំងអស់ចំពោះព័ត៌មានទី2នេះគឺដែលមានចំណងជើងថាដល់កោហើយមួយឈុតនេះខ្វាន់លេងដើរតាមដើម្បីចាប់ស្រាតខោតួប្រុសតែម្ដងបាទប្រទេសថៃថ្មីថ្មីនេះខ្សែភាពយន្តថៃថ្មីដែលល្បីរបស់តារាសម្ដែងឆ្នើមខ្វាន់និងតួឯកប្រុសសារ៉ានត្រូវបានមហាជនជាច្រើនក៏សង្កត់ឃើញថានៅក្នុងមួយឈុតមួយឈុតនៃសាច់រឿងនេះរមែងតែបានបង្ហាញពីភាពផ្អែមល្ហែមស្និទ្ធស្នាលនិងការឆ្លុះប្រកែកគ្នារបស់តួសម្ដែងទាំងពីរព្រមជាមួយគ្នានោះដែរពួកគេម្នាក់ម្នាក់ក៏ហាក់បីដូចជាលេងសម្ដែងដៃដល់ដាក់គ្នាទៅវិញទៅមកដោយមិនគួរឲ្យជឿថែមទៀតផងជាក់ស្ដែងកាលពីពេលម្សិលមិញនេះត្រង់ឈុតឆាកមួយដែលខ្សែភាពយន្តខាងលើក៏បានតម្រូវឲ្យតារាសម្ដែងស្រីខ្វាន់ត្រូវរត់ដេញតាមស្រាក់ខោតួប្រុសរហូតទៅដល់បរិវេណហាងអាហារយ៉ាងណាមិញសកម្មភាពនៃការសម្ដែងរបស់ពួកគេទាំងពីរនៅក្នុងរឿងភាគថ្មីនេះក៏បានបង្ហាញឲ្យឃើញពីការចោះសម្រមគ្នានិងព្រមទាំងការមិនមានភាពអៀនខ្មាស់ច្រើនចំពោះគ្នាទៅវិញទៅមកចំពោះទង្វើនៃការសម្ដែងដាក់គ្នាទៅវិញទៅមកនេះផងដែរបាទចំពោះព័ត៌មាននេះ Channel 7ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជួយ Subscribe និងដាក់កញ្ញារូបសញ្ញារូបគំដងផងដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel 7នៅជុំវិញពិភពលោកទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា